PSG យកបានកីឡាករទី1ជាមួយគ្រូថ្មីហើយ클럽 PSG បានចោទហត្ថលេខាខ្ចីជើងខ្សែប្រយុទ្ធ Hugo Ekitike របស់ក្រុម Rennes នៅក្នុងកិច្ចសន្យារយៈពេល1ឆ្នាំដោយមានចម្រឿននៅក្នុងការតែងផ្ដាច់ផងដែរបើយោងតាមប្រភពពីសារព័ត៌មានឬអេរីកេបានរាយកថា PSG បានប្រឹងប្រែងនៅក្នុងការតែងកីឡាករ20ឆ្នាំរូបនេះជាមួយនឹងតម្លៃ36លានអឺរ៉ូក៏ប៉ុន្តែកីឡាករផ្តល់នឹង클럽របស់គេមិនចង់ឲ្យការទៅនេះកើតឡើងនៅក្នុងពេលនេះនោះទេ Ekitike គឺជាកីឡាករចំនួនថ្មីទី3ដែលចូលរួមជាមួយនឹង클럽យកបារាំងបន្ទាប់ពី និងកីឡាករ Nuno Mendes ពីក្រុម Sporting Lisbon នៅក្នុងតម្លាយដែរត្រូវបាននិយាយកាត់ថា34លានផោនដូចគ្នាគេគឺជាកីឡាករដំងដែលចូលរួមជាមួយនឹងក្រុម PSG ចាប់តាំងពីប្រកាសតែងតាំងលោក Christophe Galtier ជាអ្នកចាត់ការទូទៅថ្មីហើយអតីតអ្នកចាត់ការទូទៅរបស់ក្រុម Nice រូបនេះនឹងចាប់ដើមដឹកនាំក្រុម PSG ប្រកួតជាផ្លូវការទី1នាថ្ងៃទី31ខែកក្កដានៅក្នុងពានរង្វាន់ Trophy De Champion ទល់ជាមួយនឹងក្រុម Jean-Aig Barand Friend Cup Nantes មុនពេលចាប់ដើមការពីតំណែងជើងឯក Ligue 1ទល់ជាមួយនឹងក្រុម Clermont នៅក្នុងថ្ងៃទី 6ខែសិហាខန်းមកនៃ media បាយនម្និចឆ្លៃតបរឿងរណាល់ដូបន្តពីលេវ៉ាន់ដូស្គីចាក់ចេញរូបឺតលេវ៉ាន់ដូស្គីទីបំផត់ខ្លាំងជាសមាជិកថ្មីនៅអេក្រុមបាស្អេឡូណាបន្តពីក្រុមបាយនម្និចលក់ចេញនៅក្នុងតម្លៃ50លានអឺរ៉ូមុនកាផុតក ontract រយៈពេល12ខែទោះបីជាយ៉ាងណាក៏ដោយសម្រាប់កីឡាករតម្រូវមកបំពេញចន្លោះជួរមុខគឺមិនទាន់ប្រកាសជាផ្លូវការនៅឡើយទេមួយក្នុងក្នុងចំណោមគោលដៅជាច្រើនពាក្យចចាំរ៉ាំរ៉េមផ្សាប់ជាប់ឈ្មោះគឺគ្រីស្ទៀណូរណាល់ដូទៅកាន់ក្លឹបរយៈពេលនៃប្រទេសអា ក្លឹបកាពីដំណើរជើងឯកបាណីស្លីកាគឺមិនតន់ចាប់អារម្មណ៍នៅក្នុងការនាំយកតារាវ័យ37ឆ្នាំចេញពីក្រុម Manchester United ណេះតែពលគឺនេះគឺជាការបដិសេធលឿនទី2សម្រាប់ក្លឹប Bayern Munich ប្រាប់ក្រោយការប្រកាសដំណឹង Lewandowski លោកបាននិយាយប្រាប់ទៅកាន់ Sport Vantha ខ្ញុំមានការគោរពខ្លាំងណាស់ចំពោះ Cristiano Ronaldo អំពីភាពជោគជ័យនិងដំណើរការអាជីពរបស់គេនៅក្នុងនាមជាកីឡាករតែបញ្ជាក់ចិត្តថ្មីម្ដងទៀតរឿង Ronaldo អត់មានអ្វីពាក់ព័ន្ធទៅនឹងក្លឹបរបស់យើងត្រូវលើកយកមកនិយាយនោះទេដូច្នេះមានន័យថាលោកចាញ់ Modas គឺជាភ្នាក់ងាររបស់ Ronaldo គឺនិស្សាល់ជម្រើសទីតែប៉ុណ្ណោះនៅក្នុងដៃទី1គឺ Chelsea ទី2គឺក្រុម Paris Saint-Germain តែយ៉ាងណាសម្រាប់ក្លឹបទាំងពីរក៏ស្ថិតនៅក្នុងភាររយទាបផងដែរបើទោះបីជាមានដំណឡ័យមិនដល់20លានផោនគួររំលឹកផងថាមកទល់ពេលនេះកីឡាករគឺមានតួនាទីមកជួយធ្វើការជាមួយនឹងមិត្តរួមក្រុមរបស់គេវិញនៅទីក្រុម Head Paul បន្តការដោះស្រាយបញ្ហាគ្រួសារ ក្រុមហងមួយរូបអាចលេងគ្រប់តំណែងទាំងអស់នៅលើទីលានអឌិតខ្សែបំរើលោកល្វីសកាសៀបានចង្អុលដល់កីឡាករឈ្មោះកីឡាករចំនួនក្រោយថានឹងមានទេពកុសលដោយឈ្មោះជែមសមីលនប៉ុលគឺអាចលេងសឹងគ្រប់តំណែងទាំងអស់នៅលើទីលានមិនថាជាខ្សែការពារប្រយុទ្ធឬក៏សំបីតានអ្នកចំទីនោះគឺហ្វាប៊ីយ៉ូកាវាហូដែលចុះកាន់ក្លបតើបតែធ្វើចេញពីក្រុមហ្វូលហាមកាល2ប៉ុន្មានខែមុនហើយគេក៏ជាចំណេញដល់ថំជួយឲ្យក្លឹបចាស់របស់គេប្រម៉ូទឡើងមកកាន់ក្របខ័ណ្ឌព្រីមលីកសម្រាប់រដូវ ជាកីឡាករមួយរូបដែលអាចលេងសឹងគ្រប់តํานាញទាំងអស់នៅលើទីលានដោយដែលលោកអ្នកបានឃើញហើយមីនឺធ្វើបានទាំងការលេងនៅក្នុងតំបន់បំរើប្រយុទ្ធផងហើយសឹងតែជាអ្នកចាំទីបានផងដែរចំពោះខ្ញុំមើលឃើញថាមីងប្រុសអ្នកនេះគឺដូចគ្នាអញ្ចឹងនៅតំបន់ខាងក្រោមគេអាចលេងស្លាប់ក៏បានកណ្ដាល់ក៏បានហើយបំរើថ្ងៃខ្លះក៏ឃើញគេលេងផងដែរគេគឺជាកីឡាករដែលមានសមត្ថភាពមានល្បឿនលឿនដូច្នេះហើយបើអ្នកដាក់ឲ្យគេលេងនៅតំបន់បំរើគឺកាន់តែល្អប្រសើរព្រោះខ្ញុំមើលឃើញថាកាវហូអាចមានសមត្ថភាពបញ្ចប់ទីបានគួររំលឹក ការរូបនេះរដូវកាលចាស់បង្ហាញខ្លួន38ប្រគួតរោគក្របបាល់បាន11គ្រាប់នឹងអាស៊ីបាន8លេខដោយរលចាស់របស់គេលេញនៅក្រុម Fulham គឺលេញនៅក្នុងតំបន់បំរើសប្រយោជន៍ Ronaldo បានទទួលរួមជាមួយនឹងក្រុមតៅខីឆែលស៊ីគឺលោកបំផតអេឌិតវីរៈបរិសញ្ជាតិប្រេស៊ីលនឹងក្រុមបាសេឡូណារីវាល់ដូបានចងល់ដល់ដំណុំបន្ទាប់ដែលគ្រីស្ទ ியான ូរណាល់ដូគួរតែផ្លាស់ប្តូរទៅចូលរួមប្រសិនបើជាកិច្ចចង់ដែលចេញពីក្រុម Manchester United គួរឲ្យដឹងផនថាសុពលភាពកុងត្រាតារាបាល់ទាត់សញ្ជាតិប៉ូទិការូបនេះជាមួយនឹងក្រុមអង់គ្លេសនៅសេសសល់ត្រឹមតែ12ខែទៀតតែប៉ុណ្ណោះខណៈដែលហាងឈិនដំណ ላይ គេអាចលបាក់15ទៅ20លានបោនទោះបីជាយ៉ាងណាពេលចុងក្រោយមានក្លឹបធំៗជាច ក្រុមតើគីឆែលស៊ីគឺមិនតន់បញ្ជាក់ច្បាស់លាស់នៅលើទេត្បិតបើកលោកធូម៉ាទុយឆែលហាហ៍បង្ហើបចម្លើយ50 50ក្រោយមានការចត់សួរកាល់ពីថ្ងៃមុនងាកទៅកាន់រីវាល់ដូក៏បានយល់ឃើញផងដែលថាមានតែម្ចាស់ទឹកដីស្តេនហ្វតព្រីមតែប៉ុណ្ណោះដែលស័កសមនឹងឲ្យគ្រីស្ទ iano រណាល់ដូបន្តនៅដោយសារតែមានហេតុផលដោះចំបងរីវាល់ដូបាននិយាយថាខ្ញុំមើលឃើញឆែលស៊ីគឺជាក្លឹបតែមួយគត់ដែលស័កសមនឹងឲ្យរណាល់ដូបន្តអាជីពនៅកម្រិតដ៏ខ្ពួរនេះមិនមែនជាការប្រកួតប្រជែងនៅ អាចកាត់ឡើងទៀងនេះគឺជាវ័យដែលកីឡាករគួរតែពិចារណានៅដំណាក់កាលចុងក្រោយនៃអាជីពហើយបើក៏លេខទៅកាន់ពាក្យចចាំអារាមចុងក្រោយមួយក៏បានឲ្យដឹងថាម្ចាស់ថ្មីរបស់ក្រុមតូខីឆែលស៊ីគឺលោកតូចបេលីចង់បានគ្រីស្ទ ியான ូរណាល់ដូខាងຫນាតែក៏គោរពទៅលើការសម្រេចចិត្តរបស់ធូម៉ាស់ទ្វីឆាល់ជីអ្នកចាត់ការទូទៅផងដែរឥឡូវក្លឹបទៅតែយកបានរ៉ាហ៊ីមស្ទេលីងខណៈដែលរូមេឡូលូកាគូបានផ្លាស់ទៅចូលរួមជាមួយនឹងក្រុមអ៊ីនតើមីឡាននេះក្របខណ្ឌនៃប្រទេសអ៊ីតាលី បាយុនមនិជយកបានឌីឡាយហើយក្រោយមានពាក្យចចាំអារម្មណ៍ថាចង់បានមួយរយៈមុនទីបំផុតបាយុនមនិជឈានដល់កិច្ចប្រំពៀងទៅយកខ្សែកាពីមាទីសឌីឡាយហើយនេះបាយយើងទៅតាមការចាប់ខ្សែរបស់នេះក៏ខ្សែអ៊ីតាលីគឺលោករូម៉ាណូបាននឹងថានៅដំណាក់កាលចុងក្រោយបាយុនមនិជបានដាក់សំណើផ្ដល់មុតចំពោះមាទីសឌីឡាយនៅក្នុងដំណឡាយ70លានដុល្លារសហរដ្ឋអាមេរិកបូករួមជាមួយនឹងប្រាក់បន្ថែមផ្សេងផ្សេងទៀតចំនួន10លានដុល្លារផ្សេងទៀតគណៈដែលជួលបន្ទុះក៏បានយល់ព្រមនឹងសំណើមួយនេះហើយកិច្ចស បញ្ចប់ជាមួយនឹង match deadline ផងដែរតាមរយៈកិច្ចព្រមព្រៀងរវាង club និងភ្នាក់ងារខ្សែការពារសញ្ជាតិហូឡង់នឹងទទួលបានកង់ត្រារយៈពេល5ឆ្នាំពោលគឺរហូតដល់ឆ្នាំ2027 មូលហេតុដែលមេស៊ីរណាល់ដូនិងបែនស៊ីម៉ាមិនសូវមានរបួសคริស្ទ ியான ូរណាល់ដូលីអានែលមេស៊ីនិងការីមបែនស៊ីម៉ាត្រូវបាននិយាយកថាតែតែទទួលទៀនសារាយសមត្ថភាពប្រចាំតាមដោយថៃរសាររៀងកែរបស់ខ្លួននេះបើជុងតាមការអានរបស់កាសែតអេស្ប៉ាញម៉ាកានិយាយក៉ែណាស់រណាល់ដូមេស៊ីនិងការីមបែនស៊ីម៉ាបច្ចុប្បន្នសុទ្ធតែឈានដល់វ័យ30ឆ្នាំជាងនិង30ឆ្នាំក្រាស់តែហើយក៏ប៉ុន្តែពួកគេមិនងាយនឹងមានបញ្ហារបួសនោះទេដោយពួកគេអាចថៃរសាររៀងកែរបស់គេបានយ៉ាងល្អហើយចំណែកតម្រង់លែងវិញក៏ ទាំងបីអ្នកខាងលើគឺតាំងតើទទួលទានសារាយសម្បត្តិជាប្រចាំដែរជួយថែរក្សារាងកាយរបស់ពួកគេឲ្យបានល្អដល់សម្រាប់ថ្ងៃព្រោះសារាយសម្បត្តិនេះគឺផ្ទុកទៅដោយសារធាតុបីជាច្រើនដូចជាប្រូតេអ៊ីន70%មិនត្រឹមតែប៉ុណ្ណោះវាក៏មានផ្ទុកទៅដោយវីតាមីនជាច្រើនប្រភេទដូចជាវីតាមីន A, B អង, B ដឺ,វីតាមីន C, វីតាមីន D, វីតាមីន E និងវីតាមីន K ដែលវាមានលក្ខណៈសម្បត្តិប្រឆាំងតនឹងអុកស៊ីតកម្មនិងការរលាកជាដើម។ Manchester United សម្លឹងឃើញអ្នកថ្មីម្នាក់ទៀតហើយកីឡាករ골다우ដ៏សំខាន់បំផុតរបស់ក្រុម Manchester United នៅក្នុងទីផ្សារដ៏ដូចកីឡាករដដែលនេះគឺខ្សែបម្រើ Frenkie De Jong របស់ក្រុម Barcelona ខណៈដែលក្លឹបបៃតងក្រហមកំពុងព្យាយាមគ្មានពេលសម្រាប់ដើម្បីឲ្យការផ្ទេរមួយនេះកើតមានឡើងទោះបីជាយ៉ាងណាក៏ដោយមកទល់ពេលនេះភាគីទាំងសងខាងគឺមិនទាន់ឈានដល់ការព្រមព្រៀងគ្នាជាផ្លូវការនៅលើទេហើយអ្នកគាំទ្ររបស់ក្រុម Manchester United មានក្តីបារម្ភថាលោក Erik ten Hag គឺអាចយកបានកីឡាករ골다우ដ៏សំខាន់បំផុតមកចូលរួមក្រុម De Jong គឺជាខ្សែបម្រើមួយរូបដែលធ្វើ យ៉ាងរំរអិលនៅក្នុងការលេងនៅក្នុងតํานែងខ្សែបំរើកាពារឲ្យគេបានរួមចំណាយយ៉ាងច្រើនកាលលេងឲ្យក្រុមអាសាក់ក្រុមកាក់ដឹកនាំរបស់លោករីតថិនហាកដែលនាំឲ្យពួកគេបានឡើងទៅដល់វាពះកណ្ដាលផ្ដាច់ប្រတ်នៃពានរង្វាន់ UEFA Champions <coughs> League មុនពេលផ្លាស់ទៅចូលរួមជាមួយនឹងក្រុមបាសេឡូណាហើយក្រុម Manchester United ហាក់មានការពិបាកនៅក្នុងការផ្លាស់ប្ដូរកូនដៅចំនួនខ្សែបំរើសញ្ជាតិ Holland រូបនេះជាមួយនឹងកីឡាករនៅក្នុងក្របខ័ណ្ឌ Premier League ក៏ប៉ុន្តែដំណោះស្រាយរបស់ពួកគេអាចជាកីឡាករនៅក្នុងក្រុមក្របខ័ណ្ឌនៃ Serie A ពលគឺខ្សែបំ បម្រើសិលាចអេស្ប៉ាញរូបនេះនៅសល់កង់ត្រូវជាមួយនឹងក្លឹបអ៊ីតាលីមួយឆ្នាំទៀតតែបំណងខណៈដែលក្រុម النا โปลីអាចនឹងព្រមព្រៀងលក់រូបគេនៅក្នុងតម្លៃ30លានអឺរ៉ូនៅក្នុងរដូវក្ដៅនេះពលគឺពាកកណ្ដាលតែបំណងបើធៀបទៅនឹងតម្លៃរបស់ក្រុម Manchester United ត្រៀមសម្រាប់ការផ្ទែយកឌីជុងគុណសម្បត្តិដល់ធម្មពលរបស់រៀស្គឺជាសមត្ថភាពនៅក្នុងការញាក់បាល់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមចំគោលដៅបើទោះបីជាមានការដាក់សម្ពាធពីគូប្រកួតក៏ដោយហើយគេក៏ជាកីឡាករដែលចាប់បានវាសម្រាប់នៅតំបន់ប្រយុទ្ធដែល លេចឲ្យពិសេសទាំង៣ដែលកំពុងរង់ចាំចមាចានៅក្រុមតៅខីឆែលស៊ីបើយោងតាមប្របាយការណ៍ពី football.london បានចាប់ផ្សាយថាខ្សែការពារ Koulibaly បានឈានដល់កិច្ចប្រំពៃនៅក្នុងការផ្លាស់ប្ដូរទៅចូលរួមជាមួយនឹងក្រុមតៅខីឆែលស៊ីហើយពលគឺរង់ចាំតាំងតែថ្ងៃប្រកាសជាផ្លូវការនៅក្នុងពេលដ៏ខ្លីខាងមុខនេះតែប៉ុណ្ណោះកីឡាករសញ្ជាតិសេនីហ្គាល់ត្រៀមខ្លួនក្លាយជាកីឡាករចំនួនថ្មីទី2ដែលឆែលស៊ីយកបានបន្ទាប់ពីក្លឹបទៅតែប្រកាសវត្តមានរ៉ាហ៊ីមស្ទេលីងនៅក្នុងទឹកដីសហរដ្ឋអាមេរិកតាមដំណឹង តម្លៃផ្ទេចਿੰញប្រហែលជា33លានប៉ោនចំពោះការមកដល់របស់ខូលីបៃលីជាមួយនឹងក្រុមតៅខីឆែលស៊ីទំនឹងជាមានឱកាសនឹងអាចទទួលបានលេខអាវពិសេសថុំថុំដែលកីឡាករអាច RETURNTRANSFER បាននៅក្នុងនោះរូមៀនអាវលេខ26គឺជាលេខអាវដែលប្រធានក្រុមចម្រើសជាតិសេនីហ្គាល់ប្រាប្រាសដំងបងអ off ពេលផ្លាស់ទៅកាន់ក្រុមណាប៉ូលីឲ្យនៅក្នុងក្រុមតៅខីឆែលស៊ីខកខានមានអ្នកប្រាប្រាសតាំងពីរដូវកាល2016-2017 ពលគីលឹកចੰក្រោយគឺវីរៈបរះចន្ទធារីជាកម្ពូលកីឡាករលេញនៅក្នុងដំណែងខ្សែការប្រៀបកណ្ដាលជាអ្នកពាក់លេខពិសេសមួយទៀតគឺលេខ4នេះគឺជាលេខអាវចាស់របស់កីឡាករដេវីតល្វីសហើយអ្នកប្រើប្រាស់ចੰក្រោយគឺអេនត្រេគ្រីស្តាន់សិនវាគឺជាលេខទីបសាកសពសម្រាប់ខ្សែការប្រៀបដូចនៅស្ថិតនៅក្នុងជំរឿពិចារណារបស់ឃូលីប៉ាលីផងដែរចੰក្រោយគឺលេខ2លេខនេះផងដែរគឺជារបស់អានតូនីញ៉ូរ៉ូឌីហ្គោដែលគេបានសាល់តុកក្រោយផ្លាស់ទៅចូលរួមជាមួយនឹងក្រុមរៀលម៉ាត្រីតអៅលេខ2ក៏ជាជំរឿលេខដ៏ នោ Beast ះទេគួរបញ្ជាក់ភនថាលេខអាយរបស់ខូលីបៃលីនៅក្រុមចម្រើសជាតិធ្លាប់ប្រែលេខ3និងលេខ9ក្នុងឆ្នាំនៅក្លាប់បានរៀបប៉ែលេខ25លេខ5និងលេខ26 Barcelona កំពុងនាំយកខូដេឲ្យបានទៀត Barcelona កំពុងនាំមុខជាក្លឹបដែលនាំចូលកីឡាករឆ្នាំឆ្នាំច្រើនជាងក្លឹបនានានៅក្នុងតំបន់អឺរ៉ុបនៅក្នុងទីផ្សារដ៏ធំរបស់កីឡាករระดับកណ្ដាលនេះក៏ប៉ុន្តែពួកគេមិនទាន់បញ្ចប់ការចងបានកីឡាករមកពឹងរឹងក្រំនៅល័យទេខណៈដែលជូខូដេគឺជាកីឡាករគោលដៅដ៏ធំបំផុតរបស់ពួកគេនៅក្នុងពេលនេះបន្ទាប់ពីការព្រមព្រៀងផ្ទៃយករូបឺតលេវ៉ាន់ដូវស្គីក្លឹបមានមូលដ្ឋាននៅក្នុងតំបន់កាតាឡានងាកមកពឹងរឹងក្រំនៅតំបន់កាពីដែលជាអតិភិបចម្ ជួបរឿងឈីកបាល់ជាច្រើននៅក្នុងระดับកัลមុនហើយបើទោះបីជាមានវត្តមានរបស់កីឡាករអ៊ីនត្រាគ្រីស្ទានសាន់ជាសមាជិកថ្មីនៅក្នុងក្រុមកដោយក៏ប៉ុន្តែគ្រូបង្វឹករូបនេះត្រូវការកីឡាករបន្ថែមទៀតនៅក្នុងតំបន់ការពារកណ្ដាលហើយគូដេគឺជាជំរឿដល់ចម្បាច់បំផត ទោះបីជាចំណាក់ដីការចរចាផ្ទេយកីឡាករក្រុមជម្រើសជាតិបារាំងរូបនេះគឺមានងាយស្រួលនៅលើឡាយដោយសារតែ head phone ដ៏សំខាន់ចំនួន2ទីមួយគឺតម្រូវការដែលក្រុមសេវីឡាចង់បានទី2គឺមានក្លឹបធំៗជាច្រើនចង់បានគូដេដូចគ្នាសេវីឡាបានកំណត់តម្លៃនៅក្នុងការផ្ទេយកษาការပြឆ្នាំរូបនេះរហូតដល់ទៅ60លានអឺរ៉ូសម្រាប់ពេលដែលបាសាកំពុងមានការលំបាកផ្នែកហិរញ្ញវត្ថុយ៉ាងណាមិញបាសេឡូណាក៏មានជំរើសផ្សេងទៀតដែលពួកគេកំពុងពិចារណាផងដែរពលគឺខ្សែការពារម៉ាកូអាឡង់សូនិងសេសាអភីលីកស៊ីតារបស់ក្រុមតូខីវឆែលស៊ីប្រសិនបានมันអាចសម្រេច កាបតីយោគគូដេ២ក្រុមសើវវិឡាបាន